ក្រោមអំណរសាទរនិងថ្វាយព្រះពរក្នុងព្រះវរោកាសដ៏មហានក្ខត្រឹកថ្លៃថ្លាព្រះរាជពិធីបុណ្យចម្រើនប្រជញ្ញវសាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្រុមសិល្បៈការនីក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមសម្ដែងថ្វាយតតនិងទេសនានៅរបាំកាកបាទក្រហមកម្ពុជាសូមបង្គំយាងតតនិងគោរពអញ្ជើញទេសនាដោយមេត្រីនោះសំតាំងសម្បត្តិប្រធានកាកបាទក្រហមអង្គទៀនវិចារជូនដល់សខាអនុសាខាយន្តការស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាសូមយកកាយចិត្តខិតខំបន្តសកម្មភាពមនុស្សធម៌ឲ្យល្អសោភីរួបរួមកម្លាំងអង្គីវត្តនីជានិច្ចរៀងរៀបកសាងសហគមន៍បង្រៀនផានល្អអនាម័យបរមានវត្តនាភាពពលរដ្ឋសហគមន៍អប់រំជួយជ្រាបឯកភាពអនុវត្តវិធីសាស្ត្រទាំងឡាយដែលនាំឲ្យមាននូវសុខភាពល្អពីសេះបវរល្អផ្លូវចិត្តកាយមានសមត្ថភាពគ្រប់គ្រងម្ដងស្រាយដឹកនាំសព្វសាយដូចលៀងរងក្នុងភាពជាម្ចាស់ក្នុងការបង្ការឆ្លើយតបនឹងស្ដារឡើងវិញញញឹមក្រៃគ្រងមហន្តរាយស្រស់ស្រាយសង្ឃឹមតន្ទឹមអនាគតផុតភ័យអន្ធការបានបីសម្រាប់បានមូលដ្ឋានសំខាន់សំខាន់ពីសិនជាស្បានបង្កើតចលនាទាំងផ្នែកកណ្ដាលនិងគ្រប់សាខាបានដឹងហើយថាយុទ្ធសាស្ត្ររបស់ខ្លួន2021 2030គត់កាលបប្រវត្តិបរិបត្តិមួនទាំងទាញអារម្មណ៍អ្នកគំត្រខ្ជាប់ខ្ជួនចំនួនមូលនិធិមកពីគ្រប់មជ្ឈដ្ឋានសម្ដេចប្រធានអង្គទៀនអំពីវនីយអាចនាំលោកទំទាវសមរងសជនគ្រប់ប្រាណនៅអង្គការលោកអង្គការមហាជនសំដានបានលើកកំពុងបុព្វហេតុមនុស្សធម៌